សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាសមាជិកសភាអាមេរិកកាំងក្រុងស្នើច្បាប់ដាក់ទណ្ឌកម្មលោកហ៊ុនសែននិងមន្ត្រីរបបនេះជាថ្មីនៅសប្តាហ៍ក្រោយមេធាវីថាអាជ្ញាធរមិនឲ្យចូលជួបសកម្មជនបកប្រឆាំងម្នាក់ដែលបានចាប់ខ្លួនករណីបង្ហោះសារលើ Facebook អ្នកវិភាគថារបបលោកហ៊ុនសែនកំពុងប្រើប្រាស់ឈ្មោះអង្គការបរទេសដើម្បីបោកប្រាស់រាស្ត្រថាបរទេសទទួលស្គាល់ក្រុមគ្រូបង្រៀនប្តឹងក្រសួងអប់រំករណីលុបឈ្មោះពួកគេចេញពីក្របខ័ណ្ឌដោយអយុត្តិធម៌រួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទបានសុមេតសូមជូនព័ត៌មានពិស្ដាសមាជិកសភាសហរដ្ឋអាមេរិកនឹងស្នើច្បាប់ដាក់ទណ្ឌកម្មលោកហ៊ុនសែននិងមន្ត្រីរបបនេះជាថ្មីទៀតនៅសប្តាហ៍ក្រោយនេះដើម្បីដាក់សម្ពាធលើរបបនេះឲ្យស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសមាជិកសភាសហរដ្ឋអាមេរិកលោក Ted Yoho ប្រាប់អាស៊ីសេរីឲ្យដឹងកាលពីថ្ងៃទី15ខែមករាថាការស្នើច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឡើងវិញនេះគឺមានសារៈសំខាន់ខ្លាំងណាស់សេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឬ HR 5754នេះត្រូវបានអនុម័តជាឯកច្ឆន្ទម្ដងរួចទៅហើយដោយសមាជិកសភាទាំងពីរគណៈបកកាលពីខែកក្កដាឆ្នាំ2018ក៏ប៉ុន្តែព្រឹទ្ធសភាអាមេរិកមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីអនុម័តច្បាប់នេះឲ្យទាន់មុនដាច់ឆ្នាំនោះលោក Ted Yoho បញ្ជាក់ថាសេចក្តីស្នើច្បាប់ស្តីអំពីប្រជាធិបតេយ្យដែលនឹងដាក់ស្នើទៅរដ្ឋសភានៅអាទិត្យក្រោយនេះគឺដើម្បីប្រជាពលរដ្ឋខ្មែរ And this is a bill, the Cambodian Democracy Act that sanctions Hun Sen. ច្បាប់នេះគឺដើម្បីដាក់ទណ្ឌកម្មលោកហ៊ុនសែននិងមន្ត្រីរួមទាំងអ្នកពាក់ព័ន្ធដទៃទៀតដែលបានចូលដៃបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា Who we call cronies who undermine Cambodia's democracy. ខ្លឹមសារទាំងស្រុងនៃសេចក្តីស្នើច្បាប់ដដែលនេះលោក Ted Yoho បញ្ជាក់ថានឹងរក្សាទុកនៅដដែលដោយខ្លឹមសារដើមនៃច្បាប់នេះគឺដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនទាំងឡាយណាដែលចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាទណ្ឌកម្មទាំងនោះរួមមានពីរធំទី1គឺបិទទឹកធការដោយមិនឲ្យមន្ត្រីនិងអ្នកពាក់ព័ន្ធទាំងនោះចូលទឹកដីអាមេរិកនិងទី2បង្កកទ្រព្យសម្បត្តិទាំងអស់របស់មន្ត្រីនិងអ្នកពាក់ព័ន្ធទាំងនោះលោក Ted Yoho ដែលជាតំណាងរាស្ត្រពីខាងគណៈបកកណ្ដាលអំណាចសពថ្ងៃគឺគណៈបកសាធារណរដ្ឋរួមជាមួយនឹងតំណាងរាស្ត្រពីខាងគណៈបកប្រឆាំងគឺគណៈបកប្រជាធិបតេយ្យគឺលោក Alan Lowenthal ដែលជាអ្នកផ្ដួចផ្ដើមឲ្យមានច្បាប់នេះសុទ្ធតែមានសន្តិភាពនិយមខ្ពស់ថាច្បាប់នេះនឹងត្រូវសភានិងព្រឹទ្ធសភាអនុម័តដោយគ្មានជំទាស់ឬអល់ឯកអ្វីនោះឡើយ 100% that will be passed out of the House. Optimistic. ខ្ញុំសង្ឃឹម 100% ថាច្បាប់នេះនឹងត្រូវរដ្ឋសភាយល់ព្រមជាឯកច្ឆន្ទខ្ញុំសង្ឃឹម 98% ថាព្រឹទ្ធសភានឹងយល់ស្របតាមសំណើនេះដែរក្រោយមកច្បាប់នេះនឹងចុះហត្ថលេខាប្រកាសឲ្យចូលជាធរមានដូច្នេះខ្ញុំរំពឹងថានៅ6ខែឬក៏1ឆ្នាំមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកច្បាប់នេះនឹងចូលជាធរមាន So I anticipate within 6 months to a year before the election. ការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកនឹងធ្វើឡើងនៅឆ្នាំ2020ស្របពេលដែលសមាជិកសភាអាមេរិកមកពីខាងគណៈបកទាំងពីរកំពុងតែដុតដៃដុតជើងនៅក្នុងការស្នើច្បាប់ដាក់ទណ្ឌកម្មលោកហ៊ុនសែននិងមន្ត្រីរបបនេះសមាជិកព្រឹទ្ធសភាអាមេរិកពីទាំងពីរគណៈបកឯណោះដែរក៏កំពុងតែរត់រះស្នើច្បាប់ផ្ដាច់ការអនុគ្រោះពន្ធពីរបបលហ៊ុនសែនដើម្បីដាក់សម្ពាធឲ្យរបបនេះស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដែរសមាជិកព្រឹទ្ធសភាមកពីខាងគណៈបកសាធារណរដ្ឋលោក Ted Cruz និងសមាជិកព្រឹទ្ធសភាមកពីខាងគណៈបកប្រជាធិបតេយ្យលោក Chris Coons កាលពីថ្ងៃទី9ខែមករាបានដាក់សេចក្តីស្នើច្បាប់មួយស្តីពីពាណិជ្ជកម្មកម្ពុជាឆ្នាំ2019ដើម្បីឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកពិចារណាឡើងវិញលើការផ្ដល់ការអនុគ្រោះពន្ធទូទៅឬ GSP ដល់របបលោកហ៊ុនសែនការពិចារណាឡើងវិញនេះរួមមានការដកទាំងស្រុងព្យួរឬការកាត់បន្ថយការផ្ដល់ការអនុគ្រោះពន្ធដែលផ្ដល់ដល់កម្ពុជាដោយសារតែរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យទាំងសេចក្តីស្នើច្បាប់របស់សមាជិកសភានិងសមាជិកព្រឹទ្ធសភាអាមេរិកគឺមានគោលដៅតែមួយដូចគ្នាគឺចង់ឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញឲ្យខាងតែបានលោក Ted Yoho បញ្ជាក់ថាសេចក្តីស្នើច្បាប់នេះធ្វើឡើងដើម្បីឆ្លើយតបទៅតាមសំណូមពររបស់អ្នកនិយមប្រជាធិបតេយ្យជាពិសេសពលរដ្ឋខ្មែរដែលរងភាពអយុត្តិធម៌ក្រោមរបបដឹកនាំផ្ដាច់ការរបស់លោកហ៊ុនសែន We've got a strong Cambodian American diaspora
in the United States. សហគមន៍ខ្មែរច្រើនលើសលប់នៅសហរដ្ឋអាមេរិកចង់ឲ្យមានប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាពួកគាត់ជាច្រើនបានមកជួបខ្ញុំនៅកន្លែងធ្វើការពួកគាត់គាំទ្រច្បាប់នេះព្រោះគាត់ជឿជាក់ថាច្បាប់ដាក់ទណ្ឌកម្មនេះពិតជាអាចជួយកម្ពុជាស្ដារមុខមាត់ឡើងវិញបានដូចនេះលោកដឹងស្រាប់ហើយការបោះឆ្នោតកន្លងទៅគឺជាការបោះឆ្នោតคล้ายៗនិងគួរឲ្យអាម៉ាស់ដែលមេដឹកនាំផ្ដាច់ការលោកហ៊ុនសែនរំលាយសម្លេងប្រឆាំងរួចហើយរៀបចំការបោះឆ្នោតដោយគ្មានគណៈបកប្រឆាំងក្រោយការបោះឆ្នោតរួចលោកហ៊ុនសែនបែរជាបន្ទន់អេរយាប័តចង់បើកចំហសេរីភាពវិញខ្លះប៉ុន្តែជិតដល់ការបោះឆ្នោតទៀតគាត់ធ្វើដដែលទៀតលោកហ៊ុនសែនកាន់អំណាចតាំងពីឆ្នាំ1985ក៏ប៉ុន្តែបើមើលកម្រិតជីវភាពប្រជាពលរដ្ឋខ្មែរវិញនៅតែរកប្រាក់ចំណូលបានទាបជាងគេក្នុងចំណោមពលរដ្ឋដែលមានប្រាក់ចំណូលទាបនៅលើពិភពលោកនេះគឺដោយសារតែលោកហ៊ុនសែនគាត់ខ្វល់តែពីបុគ្គលហ៊ុនសែនមិនខ្វល់ពីប្រជាពលរដ្ឋខ្មែរទូទៅនោះទេឥឡូវនេះគាត់ខ្លាចទៅជាកូនជើងរបស់ចិនទៀតឲ្យតែចិនឲ្យធ្វើអីគឺគាត់ធ្វើតាមនឹងគួរឲ្យអនុញ្ញាតណាស់ So whatever China tells him to do, he does, which is too bad. ស្របពេលដែលសហគមន៍អន្តរជាតិកំពុងតែរូតរះដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនលោកហ៊ុនសែននិងមន្ត្រីរបបនេះអួតអាងថាកម្ពុជាមិនស្លាប់ទេទោះមានទណ្ឌកម្មនេះក៏ដោយមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានប្រតិកម្មទៅនឹងច្បាប់ដាក់ទណ្ឌកម្មនេះថាទណ្ឌកម្មណាមួយក៏ដោយមកលើកម្ពុជាគ្មានប្រយោជន៍នោះទេព្រោះអាមេរិកបានតែថាម្យ៉ាងទៀតលោកអះអាងថាកម្ពុជាធ្លាប់ភ្លក់រសជាតិទណ្ឌកម្មជុំទិសគ្រប់គ្រាន់ហើយទាំងទណ្ឌកម្មការទូតនិងសេដ្ឋកិច្ចនិងពេលនេះកម្ពុជាអាចស៊ូទ្រាំទៅនឹងទណ្ឌកម្មណាមួយពីសហគមន៍អន្តរជាតិបានដោយមិនត្រូវអោនក្បាលចំពោះបរទេសនោះឡើយបាទមិនដែលមានប្រសិទ្ធភាពអីផងអានេះយើងជឿឃើញពីព្រោះអាមេរិកកាំងតែងតែក្បត់នៃការសន្យារបស់ខ្លួនដោយយើងមានប្រវត្តិសាស្ត្រដ៏ជូរចត់ជាមួយសហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិករត់ចោលយើងនៅក្នុងឆ្នាំ1975រហូតមកដល់ពេលនេះគឺយើងមិនទាន់ឃើញអ្វីទៅតែជា goodwill សុខឆន្ទៈរបស់សហរដ្ឋអាមេរិកដែលទទួលស្គាល់នៃអ្វីទៅដែលហៅថាសិទ្ធិនិងសេរីភាពសិទ្ធិស្វ័យសម្រេចរបស់កម្ពុជាលោកផៃស៊ីផានបានអះអាងបន្ថែមទៀតថាការមិនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតាមសម្ពាធអន្តរជាតិនេះគឺកម្ពុជាធ្វើតាមសំណូមពរពលរដ្ឋខ្មែរដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាបើទោះបីជាមន្ត្រីរបបលោកហ៊ុនសែននិងលោកហ៊ុនសែនផ្ទាល់អះអាងថាកម្ពុជាកំពុងត្រៀមខ្លួនទប់ទល់នឹងការដាក់ទណ្ឌកម្មណាមួយដោយមិនចោះញោមព្រមធ្វើតាមសំណូមពររបស់សហគមន៍អន្តរជាតិរឿងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះឡើងវិញក៏ដោយមជ្ឈដ្ឋានទូទៅដែលឈឺឆ្អាលអំពីកម្ពុជាថាជំរើសផ្កើនដាក់សហគមន៍អន្តរជាតិបែបនេះមិនអាចជួយអ្វីបានដល់កម្ពុជានោះឡើយក្នុងស្ថានភាពបែបនេះទាំងអ្នកវិភាគអ្នកឃ្លាំមើលកិច្ចការសង្គមមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីអង្គការសង្គមស៊ីវិលសុទ្ធតែយល់ឃើញថាដំណោះស្រាយដែលសមស្របដើម្បីធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារឹងមាំគឺស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីបញ្ជៀសទណ្ឌកម្មទាំងនេះហើយបើមានទណ្ឌកម្មមែនលោកហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រនៃការដឹកនាំប្រទេសនេះឲ្យរងទណ្ឌកម្មដែលអាចជៀសវាងបានបែបនេះខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីសូមលោកអ្នកនាងរងចាំស្ដាប់កិច្ចសម្ភាសរបស់លោកមួងណារ៉េតនិងសមាជិកសភាសហរដ្ឋអាមេរិកលោក Ted Yoho ជាលំអិតជុំវិញបញ្ហានេះក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីប៉ូលីសក្រសួងហាផ្ទៃបានចាប់ខ្លួនសកម្មជនបកប្រឆាំងនៅខេត្តស្វាយរៀងម្នាក់ពាក់ព័ន្ធនឹងការបង្ហោះសារអំពីសកម្មភាពបកប្រឆាំងនិងការរិះគន់របបក្រុងភ្នំពេញលើទំព័រ Facebook មន្ត្រីសិទ្ធិមនុស្សយល់ថាប្រសិនបើការឃាត់ខ្លួននេះពាក់ព័ន្ធនឹងរឿងបង្ហោះសាររិះគន់លើ Facebook នោះគឺជាការរំលោភសិទ្ធិសេរីភាពនិងរំលោភច្បាប់រដ្ឋធម្មនុញ្ញដែលធានាពីសិទ្ធិសេរីភាពរបស់ពលរដ្ឋគ្រប់រូបបានលោកថនថារ៉ូរាយការណ៍ព័ត៌មាននេះសមាជិកក្រុមការងារនៃគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងនិងជាអនុប្រធាននាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មគឺលោកគង់ម៉ាស់ដែលរបបក្រុងភ្នំពេញរំលាយចោលនោះត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនបញ្ជូនទៅសួរនាំនៅនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី16ខែមករាក្នុងពេលលោកកំពុងអង្គុយទទួលទានកាហ្វេក្នុងហាង Almond ស្ថិតនៅជិតស្ថានទូតរុស្ស៊ីរាជធានីភ្នំពេញសកម្មជនបកប្រឆាំងមួយរូបគឺលោកអែមសុកសវណ្ណដែលអង្គុយទទួលទានកាហ្វេជាមួយគ្នាឲ្យដឹងថាអាជ្ញាធរប្រមាណ10នាក់មានទាំងបរិយាអាជ្ញាផងបានចូលទៅឃាត់ខ្លួនលោកគង់ម៉ាស់ពាក់ព័ន្ធនឹងការបង្ហោះសារលើ Facebook តែមិនបានបញ្ជាក់ថាជាសារអ្វីនោះទេលោកបញ្ជាក់ថាព្រាមនោះអាជ្ញាធរបាននាំខ្លួនលោកគង់ម៉ាស់ទៅសួរនាំនៅអគ្គស្នងការនគរបាលជាតិតែម្ដងដើម្បីបន្តការសួរនាំ
គេមកហ្នឹងគេថាបោះស្តាលើទំព័រគណៈកណ្ដាលសង្គម Facebook អីចឹងទៅចាហើយយើងក៏ដឹងថាមិនទេគាត់ថាគេឲ្យទៅសាកសួរនៅនោះទៅអញ្ចឹងណា អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយគឹមខឿនប្រាប់អាស៊ីសេរីថាលោកមិនទាន់ទទួលបានព័ត៌មាននេះទេ ខ្ញុំមិនដឹងអត់ទទួលបានព័ត៌មាននេះផងចាខ្ញុំមិនដឹងថាមានខុសឬអត់ទេខ្ញុំអត់ទទួលបាន អាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានទេដោយលោកពុំទទួលទូរស័ព្ទលោកមេធាវីសំសុគង្គដែលត្រូវបានគ្រួសារលោកគង់ម៉ាស់ពឹងពាក់ឲ្យធ្វើជាមេធាវីការពារក្តីឲ្យអាស៊ីសេរីដឹងថាលោកគង់ម៉ាស់កំពុងត្រូវបានសាកសួរនៅក្នុងនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាតិ យើងអត់ទាន់បានជួបគាត់ផ្ទាល់ទេដោយសារខាងមន្ត្រីនគរបាលយុទ្ធគាត់ប្រាប់ថាគាត់មិនទាន់អនុញ្ញាតទេដោយសារគាត់កំពុងធ្វើការនេះហើយចាំគាត់ជួយដំណឹងមកខាងមេធាវីនៅពេលក្រោយប៉ុណ្ណឹងតែថាពេលណាថានីតិវិធីវាត្រូវការក្រោយពី24ម៉ោងបានអាចនឹងមានការជួបជាមួយមេធាវីឬជួបជាមួយនឹងក្រុមគ្រួសារណាតែតែបានជួបគាត់ហើយគាត់ខ្ញុំសួរទៅមន្ត្រីទៅគេថាពីបទចោតហ្នឹងគឺពាក់ព័ន្ធនឹងបទញុះញង់មិនដឹងទៅញុះញង់ទៅអីដោយថាញុះញង់ នៅមុនការខាត់ខ្លួន1ម៉ោងលោកគង់ម៉ាស់បានបង្ហោះរូបថតរបស់លោកអង្គុយកំពុងទទួលទានកាហ្វេនិងសរសេរថាយោងតាមទីភ្នាក់ងារព័ត៌មាន Reuters បានចុះផ្សាយថាទឹកទី1សហភាពអឺរ៉ុបបានសម្រេចជំហានដំបូងដាក់ទណ្ឌកម្មលើការយកពន្ធនិងតម្លើងថ្លៃលើការនាំចូលអង្ករពីកម្ពុជាដោយយកពន្ធជាង$200ក្នុង1តោន ដោយឡែកការពីម្សិលមិញលោកក៏បានបង្ហោះសារមួយដែរដោយចោទថារបបលោកហ៊ុនសែនគិតតែរឿងអំណាចមួយថ្ងៃមិនបានយកចិត្តទុកដាក់ជួយដោះស្រាយមធ្យោបាយផលិតការពារតម្លៃផលិតផលជូនកសិករសិប្បករនិងជួយរកទីផ្សារលក់ផលិតផលជាពិសេសមិនបានយកចិត្តទុកដាក់គ្រប់គ្រងទីផ្សារជូនប្រជាពលរដ្ឋឲ្យមានកម្រិតសមរម្យនោះទេលោកសូមឲ្យប្រជាពលរដ្ឋខ្មែរងើបឡើងតវ៉ាដើម្បីជីវភាពគ្រប់គ្នាចុងក្រោយលោកសរសេរពាក្យថាបដូរជាដើម ក្រៅពីនេះកន្លងមកលោកគង់ម៉ាស់តែងតែបង្ហោះសារនៅលើ Facebook ស្ទើររាល់ថ្ងៃអំពីសកម្មភាពនានារបស់គណៈបក្សសង្គ្រោះជាតិនិងតែងតែរិះគន់លើការដឹកនាំរបស់របបក្រុងភ្នំពេញសកម្មជនបកប្រឆាំងនៅខេត្តស្វាយរៀងលោកស៊ុនមករាឲ្យដឹងថាការខាត់ខ្លួននេះគ្មានអ្វីក្រៅពីរឿងនយោបាយនោះទេព្រោះលោកគង់ម៉ាស់គឺជាសកម្មជនគណៈបក្សសង្គ្រោះជាតិដ៏ក្លាហានដោយមិនខ្លាចការគំរាមកំហែងរបស់អាជ្ញាធរនោះទេលោករំលឹកថានៅមុនការខាត់ខ្លួននេះលោកគង់ម៉ាស់ក៏ត្រូវបានអាជ្ញាធរខេត្តស្វាយរៀងគំរាមកំហែងធ្ងន់ធ្ងរនិងស្វែងរកចាប់ខ្លួនជាច្រើនលើកច្រើនសារមកហើយដោយសារតែលោកមិនព្រមចុះចូលជាមួយគណៈបកកណ្ដាលអំណាចនិងបន្តរិះគន់គណៈបកកណ្ដាលអំណាចថែមទៀត ខាងរដ្ឋាភិបាលហ្នឹងគឺធ្លាប់ឲ្យលោកកងម៉ាស់ចុះចូលឲ្យតំណែងឲ្យទូននីតិអីហ្នឹងវាច្រើនលើកច្រើនសារមកហើយតែលោកកងម៉ាស់គាត់អត់ព្រមចុះចូលទេដោយសារតែគាត់គោរពនៃឆន្ទៈរបស់ពលរដ្ឋរបស់រាស្ត្រដែលស្រឡាញ់គ្រប់ត្រូលស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយគាត់ធ្វើហ្នឹងវាគ្មានអីដែលថាឲ្យខុសពីច្បាប់ទេ ការចាប់ខ្លួនសកម្មជនបកប្រឆាំងនេះបន្ទាប់ពីការពីថ្ងៃទី14ខែមករាលោកហ៊ុនសែនប្រកាសថារបបលោកនឹងបន្តតាមគំនិតគណៈបកប្រឆាំងដោយមិនទុកឲ្យមានជីវិតទេប្រសិនបើអន្តរជាតិដាក់គំនាបសេដ្ឋកិច្ចលើកម្ពុជាមែននោះការលើកឡើងរបស់លោកហ៊ុនសែននេះដោយសារសហភាពអឺរ៉ុបនិងអាមេរិកព្រមមានដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាប្រសិនបើនៅតែចចេះមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញ អ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសានករណាមានប្រសាសន៍ថាប្រសិនបើការខាត់ខ្លួនសកម្មជនបកប្រឆាំងពាក់ព័ន្ធនឹងការបញ្ចេញមតិរិះគន់របបដឹកនាំសពថ្ងៃនៅលើបណ្ដាញសង្គម Facebook នោះគឺជាការអនុវត្តវិធានការរំលោភទៅលើសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋនិងផ្ទុយពីរដ្ឋធម្មនុញ្ញដែលធានាអំពីសិទ្ធិសេរីភាពពលរដ្ឋគ្រប់រូបលោកយល់ថានៅក្នុងសង្គមប្រជាធិបតេយ្យគឺជាមិនផុតពីការរិះគន់របស់ប្រជាពលរដ្ឋនោះទេព្រោះពួកគេចង់ឲ្យមានការដឹកនាំប្រទេស ងាកមករកផ្លូវត្រឹមត្រូវនិងល្អប្រសើរឡើងវិញ យើងយកនិន្នាការនៃនយោបាយមកចាត់វិធានការទៅលើអ្នកដែលមានគំនិតនិងទស្សនៈនយោបាយផ្ទុយវាធ្វើឲ្យរំលោភទៅលើសិទ្ធិរបស់អ្នកគ្រប់គ្រងនយោបាយហើយនិងអ្នកនយោបាយទាំងអស់ហ្នឹងវាបានរំលោភបំពានទៅលើសិទ្ធិរបស់ពលរដ្ឋក្នុងការចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាយើង លោកបន្តថាចំណាត់ការបែបនេះនឹងបង្ហាញឲ្យឃើញពីស្ថានភាពនយោបាយកម្ពុជាកាន់តែអាក្រក់ថែមទៀតខណៈដែលកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនកំពុងរងការរិះគន់ជុំទិសស្រាប់ទៅហើយអំពីរឿងបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាចំណែកសកម្មជនបកប្រឆាំងនៅខេត្តស្វាយរៀងក៏ទាមទារឲ្យអាជ្ញាធរនៃរបបក្រុងភ្នំពេញដោះលែងលោកគង់ម៉ាស់វិញដោយអត់លក្ខខណ្ឌដែរព្រោះពួកគេយល់ថាសកម្មភាពរបស់លោកគង់ម៉ាស់គឺស្របតាមច្បាប់ក្នុងការចង់ឃើញកម្ពុជាមានលទ្ធិប្រជាធិបតេយ្យពេញលេញមានការគោរពសិទ្ធិមនុស្សនិងសង្គមជាតិរីកចម្រើនត្រឹមត្រូវនិងពុំបានញុះញង់អ្វីធ្វើឲ្យប៉ះពាល់ប្រទេសកម្ពុជានោះទេខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងគណៈបកប្រឆាំងនេះវិញមន្ត្រីគណៈបកប្រឆាំងប្រចាំខេត្តមួយចំនួនដែលជាប់ឈ្មោះក្នុងបញ្ជីខ្មៅនៅតែប្រកាន់ជំហរមិនសមសិទ្ធិធ្វើនយោបាយឡើងវិញពីលោកហ៊ុនសែនជាដាច់ខាតបើទោះបីថ្មីនេះ
លោកហ៊ុនសែនបានគម្រាមកំទេចគណៈបកប្រឆាំងឲ្យសាបសូន្យដោយមិនទុកឲ្យរស់តទៅទៀតក៏ដោយទោះជាយ៉ាងណាមកទល់ពេលនេះមានមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងចំនួន2រូបបានសុំសិទ្ធិធ្វើនយោបាយឡើងវិញហើយមន្ត្រីគណៈបកប្រឆាំងប្រចាំខេត្តមួយចំនួនអះអាងថាមូលហេតុដែលមិនសុំសិទ្ធិធ្វើនយោបាយពីព្រោះពួកគេមិនមានកំហុសដែលត្រូវតែសុំសិទ្ធិពីលោកហ៊ុនសែននោះទេប្រធានគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងដែលរបបលោកហ៊ុនសែនរំលាយចោលគឺលោកម៉ៅវិបុលថ្លែងប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី16មករាថាពួកគាត់ជាថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅតាមខេត្តសុខចិត្តជាប់គុកប្រសើរជាងក្បត់ឆន្ទៈម្ចាស់ឆ្នោតដោយសារការទៅសុំសិទ្ធិធ្វើនយោបាយពីរបបលោកហ៊ុនសែនព្រោះរបបនេះបានបំផ្លាញប្រជាធិបតេយ្យដោយខ្លួនឯងគឺមិនមែនគណៈបកប្រឆាំងជាអ្នកធ្វើខុសនោះទេបានមិនទៅមូលហេតុដោយរបបនេះខុសច្បាប់ហើយទៅធ្វើច្បាប់កែតម្រូវតាមដែលមនុស្សម្នាក់ចង់បានអញ្ចឹងធ្វើឲ្យប្រទេសជាតិមានបញ្ហាធ្វើរបៀបនេះវាមិនខុសពីអ្នកដឹកនាំកន្លងមកតែងតែមានការយោគយល់អញ្ចឹងរហូតធ្វើឲ្យមានការអាប់អោនដល់ខ្មែរសពថ្ងៃនេះមានការលំបាកអញ្ចឹងมันអាចសុំសិទ្ធិធ្វើនយោបាយដោយយើងមានច្បាប់រដ្ឋធម្មនុញ្ញមានស្រាប់ហើយទៅធ្វើអញ្ចឹងមានន័យថាម៉េចឲ្យយើងទៅសុំសិទ្ធិទេសិទ្ធិម៉េចបើសិទ្ធិរបស់យើងមានរួចរាល់ហើយទៅធ្វើឡប់ឡែហើយប្រធានបកមិនដោះលែងផងហើយឲ្យទៅសុំសិទ្ធិធ្វើបកណាធ្វើជាមួយណាកាលពីថ្ងៃទី14មករាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានប្រមានតាមកំទេចគណៈបកប្រឆាំងបន្ថែមទៀតដោយមិនទុកឲ្យមានជីវិតនោះទេប្រសិនបើអន្តរជាតិដាក់គំនាបសេដ្ឋកិច្ចលើកម្ពុជានោះដោយលោកហ៊ុនសែនចោទប្រកាន់ថាថ្នាក់ដឹកនាំគណៈបកមួយនេះជាអ្នកឲ្យសហគមន៍អន្តរជាតិធ្វើទុកបុកម្នេញមកលើកម្ពុជាប៉ុន្តែមន្ត្រីបកប្រឆាំងប្រចាំខេត្តស្វាយរៀងរូបនេះលើកឡើងថាមួយរយៈចុងក្រោយនេះប្រហែលជាលោកហ៊ុនសែនភ័យស្លន់ស្លោដោយសារសហគមន៍អន្តរជាតិចាប់ផ្ដើមផ្ដាច់ការអនុគ្រោះពន្ធទំនិញនាំចូលពីកម្ពុជាហើយបានជាលោកហ៊ុនសែនគម្រាមកំទេចគណៈបកប្រឆាំងដូចនេះចំណែកឯនៅខេត្តកំពង់ចាមឯនេះវិញប្រធានគណៈបកប្រឆាំងប្រចាំខេត្តនេះគឺលោកសានសឿងអះអាងថាលោកមិនសមសិទ្ធិធ្វើនយោបាយឡើងវិញនោះទេព្រោះរបបលោកហ៊ុនសែនបានប្លន់តំណែងពីពួកគាត់ដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យយកទៅបំពេញមហិច្ឆតានយោបាយរបស់ខ្លួនដូច្នេះទុកឲ្យលោកហ៊ុនសែនជាអ្នកដោះស្រាយបញ្ហានេះជាមួយសហគមន៍អន្តរជាតិទៅចុះព្រោះសិទ្ធិរបស់ខ្ញុំនឹងត្រូវមានតាំងពីកំណើតធានាដោយរដ្ឋធម្មនុញ្ញហើយនឹងច្បាប់អន្តរជាតិរបស់អង្គការសហប្រជាជាតិទៅទៀតផងដែលធានាដល់សិទ្ធិធ្វើនយោបាយរបស់បុគ្គលទូទៅដូច្នេះវាមិនមែនជារឿងពួកខ្ញុំជាមួយនឹងគាត់គឺជារឿងគាត់ជាមួយនឹងសហគមន៍អន្តរជាតិរវាងគាត់ជាមួយនឹងច្បាប់អន្តរជាតិដូច្នេះរឿងដែលគាត់ត្រូវដោះស្រាយមិនមែនមកកំទេចខ្ញុំទេរឿងដែលគាត់ត្រូវដោះស្រាយគឺគាត់និយាយជាមួយនឹងអន្តរជាតិទៅលោកបន្ថែមថាមកទល់ថ្ងៃទី16មករាសកម្មជនគណៈបកសង្គ្រោះជាតិប្រមាណ 99% នៅតែរឹងមាំដដែលដោយមិនខ្លាចលោកហ៊ុនសែនគំរាមនោះទេផ្ទុយទៅវិញពួកគាត់បានត្រៀមខ្លួនរួចជាស្រេចដើម្បីចាំទៅទទួលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីត្រឡប់មកកម្ពុជាវិញព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីកាលពីថ្ងៃទី2ខែមករាឆ្នាំ2019ទ្រង់បានឡាយប្រហោះលេខាលើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមាត្រា45ថ្មីស្ទួន1ដើម្បីបើកផ្លូវឲ្យអ្នកនយោបាយបកសង្គ្រោះជាតិធ្វើនយោបាយឡើងវិញប៉ុន្តែមកទល់ពេលនេះមានតែមន្ត្រីបកប្រឆាំងចំនួន2នាក់ឪពុកនិងកូនគឺលោកគង់គំនិងលោកគង់បូរ៉ាដែលបានសុំសិទ្ធិធ្វើនយោបាយឡើងវិញចំណែកអ្នកផ្សេងទៀតមិនទាន់មាននៅឡើយទេអ្នកវិភាគលោកកឹមសុខបានបញ្ជាក់ថាលោកគង់គំដោយសារតែលោកគ្មានជំរើសព្រោះខ្លាចបាត់បង់ទ្រព្យសម្បត្តិទើបសម្រេចដើរតាមបន្ទាត់នយោបាយដែលលោកហ៊ុនសែនគូឲ្យដើរដូច្នេះបាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងការសុំសិទ្ធិធ្វើនយោបាយឡើងវិញនេះដែរព្រះមហាក្សត្របានត្រាស់បង្គាប់ឲ្យអតីតមន្ត្រីដែលស្និទ្ធនឹងលោកសំរងស៊ីគឺលោកគង់គំព្រមទាំងកូនប្រុសដែលជាអតីតអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិមានសិទ្ធិធ្វើនយោបាយឡើងវិញប៉ុន្តែអ្នកវិភាគរិះគន់ថាលោកហ៊ុនសែនកំពុងបរាជ័យលើសមរភូមិនយោបាយបាទលោកហេងរស្មីរាយការណ៍ព័ត៌មាននេះអ្នកវិភាគនយោបាយលោកកឹមសុខបានរិះគន់ផែនការរបស់លោកហ៊ុនសែនថាបានជួបប្រទះនៅការបរាជ័យយ៉ាងធ្ងន់ធ្ងរដោយមិនអាចអូសទាញមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជាច្រើនអ្នកតាមការចង់បានរបស់ខ្លួនក្នុងការសុំសិទ្ធិធ្វើនយោបាយឡើងវិញនោះការលើកឡើងរបស់លោកកឹមសុខនេះស្របពេលនឹងព្រះមហាក្សត្របានត្រាស់បង្គាប់ជាផ្លូវការកាលពីថ្ងៃទី15ខែមករាផ្ដល់នីតិសម្បទាដល់លោកគង់គំនិងលោកគង់បូរ៉ាឲ្យធ្វើនយោបាយឡើងវិញក្រោយពីអ្នកទាំងពីរបានដាក់ពាក្យស្នើសុំទៅក្រសួងមហាផ្ទៃយើងឃើញមានសញ្ញាចុងក្រោយរបស់គាត់ជាសាធារណៈទប់កំហឹងមិនបានឆ្កាដៃឆ្កាជើង
ពីព្រោះតែផែនការនយោបាយហ្នឹងវាមិនបានជោគជ័យហើយមានតែមនុស្សពីរនាក់ទៅសុំសិទ្ធិពីគាត់ដែលអញ្ចឹងទៅគាត់ពិបាកទុកបញ្ហាហើយបញ្ហាដែលសង្កត់មកលើគាត់នឹងវាធ្ងន់អ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានបាននិយាយថាកិច្ចខិតខំប្រឹងប្រែងរបស់លោកហ៊ុនសែនគ្រាន់តែចង់បំពេញបន្ថែមនៅចំណុចខ្វះខាតនិងស្វែងរកវិធីរបស់គណៈបព្វប្រឆាំងឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញតែប៉ុណ្ណោះអ្នកវិភាគគឺគាត់មានការប្រឆាំងនឹងសន្តិភាពប្រឆាំងនឹងឯកភាពនយោបាយរបស់កម្ពុជានិងជាឃើញអ្វីដែលជាការកាត់ផ្ទាល់របស់គាត់ហើយគាត់ចង់ឲ្យកម្ពុជានេះឈ្មោះតក់តែពីកាត់ចាក់គ្នាពុកសង្គ្រាមស៊ីវិលសាជាថ្មីយ៉ាងនេះគួរឲ្យអាម៉ាស់លោកគង្គំអតីតមន្ត្រីជាន់ខ្ពស់គណៈបព្វប្រឆាំងព្រមទាំងកូនប្រុសរបស់លោកឈ្មោះគង់បូរ៉ាកាលពីថ្ងៃពុធទី9បានសម្រេចព្រមគ្នាដាក់ពាក្យទៅក្រសួងមហាផ្ទៃជាផ្លូវការដើម្បីបើកផ្លូវឲ្យពួកគេមានសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែកូនប្រុសម្នាក់ទៀតដែលជាអតីតអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិគឺលោកគង់សុភាបានប្រកាសគាំទ្រគណៈបព្វប្រឆាំងនិងបដិសេធតាមការអូសទាញរបស់លោកហ៊ុនសែនអតីតប្រធានគណៈបក្សសំរងស៊ីលោកគង់គំនិងអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកគង់បូរ៉ាមិនអាចស្នើសុំដើម្បីសេចក្តីអត្ថាធិប្បាយបំភ្លឺបានទេដោយទូរស័ព្ទរបស់លោកមិនមានអ្នកទទួលព្រះមហាក្សត្រនរោត្តមសីហមុនីបានចេញព្រះរាជក្រមកាលពី3សប្តាហ៍មុនដាក់ឲ្យប្រើប្រាស់ច្បាប់វិសោធនកម្មមាត្រា45ថ្មីស្ទួនមួយនៃច្បាប់ស្តីពីគណៈបកនយោបាយដើម្បីបើកផ្លូវឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមួយចំនួនមានសិទ្ធិធ្វើនយោបាយឡើងវិញអ្វីដែលព្រះមហាក្សត្របានឡាយប្រហោទលេខាលើច្បាប់ស្តីពីវិសោធនកម្មមាត្រា45ថ្មីស្ទួនមួយនៃច្បាប់ស្តីពីគណៈបកនយោបាយនិងការឡាយប្រហោទលេខាលើលិខិតម្នាក់ម្ដងរបស់លោកគង់គំនិងលោកគង់បូរ៉ាដើម្បីផ្ដល់នីតិសម្បទាឲ្យធ្វើនយោបាយឡើងវិញនេះត្រូវបានអ្នកវិភាគមើលឃើញថាព្រះរាជសារនេះហាក់បីដូចជាធ្វើឡើងតាមការចង់បានរបស់លោកហ៊ុនសែនលោកហ៊ុនសែនធ្លាប់បានលើកឡើងថាលោកចង់ឲ្យមន្ត្រីគណៈបព្វប្រឆាំងទាំង118នាក់ដាក់ពាក្យស្នើសុំម្នាក់ម្ដងទៅក្រសួងមហាផ្ទៃដើម្បីសុំសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែមានមន្ត្រីជាន់ខ្ពស់តែ2នាក់ប៉ុណ្ណោះដែលបានដាក់ពាក្យនៅក្នុងគណៈពេលដែលមន្ត្រីជាន់ខ្ពស់ជាច្រើននាក់បានប្រងើយកន្តើយជុំវិញការវិវត្តនយោបាយចុងក្រោយនេះលោកហ៊ុនសែនកាលពីដើមសប្តាហ៍នេះបានសម្ដែងការខឹងសម្បានឹងមន្ត្រីគណៈបព្វប្រឆាំងកាន់តែខ្លាំងដោយព្រមានគំទេចមន្ត្រីគណៈបព្វប្រឆាំងថែមទៀតដោយមិនទុកជីវិតឲ្យពួកគេជាលើកទី2នោះទេដោយសារតែគណៈបកនេះមិនព្រមដើរតាមបន្ទាត់គោលនយោបាយដែលលោកបានគូសវាសឲ្យដើរលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាមន្ត្រីគណៈបក្សសង្គ្រោះជាតិមិនសមសិទ្ធិធ្វើនយោបាយទេលុះត្រាតែលោកកឹមសុខាត្រូវបានដោះលែងហើយរបបលោកហ៊ុនសែនត្រូវបានស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញជាមុនសិនខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីអ្នកវិភាគបញ្ហាសង្គមនិងនយោបាយលើកឡើងថាគម្រោងបូមយកប្រេងកាតនៅឆ្នាំ2020នេះគឺធ្វើឡើងដើម្បីទ្រទ្រង់សេដ្ឋកិច្ចរបស់កម្ពុជាក្នុងអំឡុងពេលដែលប្រទេសកម្ពុជាត្រូវបានកាត់ផ្តាច់ការអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបអ្នកវិភាគនយោបាយលោកកឹមសុខថារបបក្រុងភ្នំពេញកំពុងស្វែងរកវិធីសាស្ត្រថ្មីដើម្បីរក្សាអំណាចរបស់ខ្លួនកម្ពុជានឹងចាប់ផ្ដើមសាងសង់ទីតាំងបូមប្រេងស្ថិតក្នុងប្លុក A ក្នុងអាងសមុទ្រខ្មែរក្នុងតំបន់ឈូងសមុទ្រថៃនៅក្នុងខែតុលាខាងមុខនេះកាសែតបាងកកប៉ុស្តិ៍បានដកស្រង់សម្ដីរបស់អគ្គនាយកដ្ឋាននៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរាយនឹងធម្មពលលោកជាបសួរថាកម្ពុជាអាចរកចំណូលបាន$780 លានសម្រាប់រយៈពេល9ឆ្នាំពីការបូមប្រេងកាតនេះចំពោះបញ្ហានេះលោកកឹមសុខយល់ថាគម្រោងនេះនឹងមិនផ្ដល់ផលប្រយោជន៍អ្វីដល់ប្រទេសកម្ពុជានោះទេអាជីវកម្មប្រេងរបស់កម្ពុជាក្នុងកលៈទេសៈនេះគឺបូមដើម្បីយកទៅលក់ប្រមូលលុយមកទប់អំណាចនៅពេលដែលសម្ពាធអន្តរជាតិក៏កាន់តែរឹតតខ្លាំងទៅដល់ដំណើរទៅកាន់អំណាចយូរអង្វែងរបស់លោកហ៊ុនសែនណាគាត់អាចធ្វើបានបើតាមពិនិត្យមើលតែជាមួយចិនទេពីព្រោះរកស៊ីស្រួលជាមួយចិនទាំងការហុចលុយទៅវិញទៅមកហើយនឹងរបៀបរបបនៃដំណើរការវិនិយោគវាគ្មានចំណេញអីដល់ប្រទេសកម្ពុជាទេក្រៅតែពីធ្វើឲ្យកម្ពុជាអានហើយបាត់ប្រេងហើយបាត់ទាំងសេរីភាពប្រជាធិបតេយ្យទៅទៀតសម្រាប់ការអភិវឌ្ឍប្រេងនៅប្លុក A នេះក្រុមហ៊ុន Kris Energy របស់ប្រទេសសិង្ហបុរីកាន់កាប់ភាគហ៊ុន 95% ចំណែក 5% ទៀតគឺជាភាគហ៊ុនរបស់របបលោកហ៊ុនសែនកន្លងមករបបលោកហ៊ុនសែនបរាជ័យច្រើនលើកច្រើនសារមកហើយពាក់ព័ន្ធនឹងការសន្យាថានឹងទទួលបានប្រយោជន៍ពីការរុករកប្រេងនេះ
ការសន្យាភាគច្រើនធ្វើឡើងមុនការបោះឆ្នោតលើកនេះទៀតសោតដំណឹងអំពីប្រេងនេះចាប់ផ្ដើមលេចលឺទៀតក្រោយសហគមន៍អន្តរជាតិកំពុងពិចារណាដកការនៅគ្រោះពន្ធពីរបបលោកហ៊ុនសែនលោកអ្នកនាងជាទីមេត្រីអ្នកវិភាគលើកឡើងថារបបលោកហ៊ុនសែនកំពុងព្យាយាមប្រើប្រាស់រូបភាពនៃការចូលរួមរៀបចំធ្វើព្រឹត្តិការណ៍កិច្ចប្រជុំជាមួយស្ថាប័នបរទេសដែលមានកេរ្តិ៍ឈ្មោះស្រពេចស្រពិលនៅលើឆាកអន្តរជាតិធ្វើជាយុទ្ធសាស្ត្រនយោបាយក្នុងគោលដៅបោកបញ្ឆោតប្រជារាស្ត្រខ្មែរឲ្យយល់ថារបបរបស់ខ្លួនទទួលបានការទទួលស្គាល់ជាអន្តរជាតិស្របពេលដែលសហគមន៍អន្តរជាតិពិតប្រាកដកំពុងថ្កោលទោសជុំទិសការលើកឡើងនេះធ្វើឡើងក្រោយពេលដែលរបបលោកហ៊ុនសែនទើបនឹងបានបិទបញ្ចប់កិច្ចប្រជុំដំបូងបង្អស់រយៈពេល2ថ្ងៃនៃក្រុមប្រឹក្សាវប្បធម៌អាស៊ីហៅកាត់ថា ACC ដែលជាស្ថាប័នមួយរបស់អង្គការសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ីហៅកាត់ថា ICAP រួចមកបាទពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអ្នកវិភាគនយោបាយបណ្ឌិតមាសនេះមើលឃើញថាក្រោយរបបក្រុងភ្នំពេញបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតដ៏ចម្រូងចម្រាសដែលរងការរិះគន់ជុំទិសពីសហគមន៍ជាតិនិងអន្តរជាតិថាជាការបោះឆ្នោតคล้ายៗបានได้ជោគជ័យរួចមកនោះរបបនេះបានសម្រុកធ្វើយុទ្ធនាការទូតយ៉ាងសកម្មទាំងក្នុងនិងក្រៅស្រុកជាពិសេសតាមរយៈរូបភាពនៃសកម្មភាពចូលរួមឬរៀបចំព្រឹត្តិការណ៍សំខាន់ៗជាមួយបរទេសដើម្បីអួតអាងប្រាប់ពលរដ្ឋថារបបរបស់ខ្លួនទទួលបានការទទួលស្គាល់ពីអន្តរជាតិអញ្ចឹងសម្រាប់ការភ្ជាប់ខ្លួនជាមួយ ICAP នេះក៏មិនខុសអីពីទស្សនវិជ្ជាដែលខ្ញុំបានរៀបរាប់ឡើងដូចតែគ្នាណាវាជាយុទ្ធសាស្ត្រមួយដើម្បីបង្ហាញមកថាឲ្យពលរដ្ឋហ្នឹងមើលថានៃរដ្ឋាភិបាលនេះកុំចេះតែចោទថាគេហ្នឹងមិនបានត្រូវអន្តរជាតិទទួលស្គាល់អីចឹងណាបាទជាកិច្ចខំប្រឹងប្រែងដើម្បីព្យាយាមយកប្រជាប្រិយភាពក្នុងស្រុកផងហើយកុំឲ្យចាញ់ព្រៀបគណៈបកប្រឆាំងផងណាការលើកឡើងរបស់អ្នកវិភាគនេះធ្វើឡើងស្របពេលដែលរបបលោកហ៊ុនសែនទើបបានបិទបញ្ចប់កិច្ចប្រជុំដំបូងបង្អស់រយៈពេល2ថ្ងៃនៃក្រុមប្រឹក្សាវប្បធម៌អាស៊ីហៅកាត់ថា ACC ដែលជាស្ថាប័នមួយរបស់អង្គការសន្និសីទអន្តរជាតិនៃបណ្ដាគណៈបកនយោបាយនៅអាស៊ីហៅកាត់ថា ICAP ដែលមានកេរ្តិ៍ឈ្មោះដ៏ស្ពេចស្ពិលនៅលើឆាកអន្តរជាតិរួចមករបបក្រុងភ្នំពេញអះអាងថាកិច្ចប្រជុំនេះមានអ្នកចូលរួមជាង800នាក់ដែលមានតំណាងមកពី26ប្រទេសនៅទូទាំងទ្វីបអាស៊ីជាពិសេសគឺចិនរុស្ស៊ីនិងវៀតណាមជាដើមលោកហ៊ុនសែនបានក្លាយជាប្រធានស្ថាបនិកកិត្តិយសនៃក្រុមប្រឹក្សាវប្បធម៌អាស៊ី ACC ដែលទើបបានប្រកាសបង្កើតជាផ្លូវការនេះរបបក្រុងភ្នំពេញបានហៅការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនេះថាគឺជាជោគជ័យដ៏ធំធេងមួយសម្រាប់វិស័យការទូតរបស់កម្ពុជានៅលើឆាកអន្តរជាតិដោយអះអាងថាកម្ពុជាកាន់តែមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិនិងថាព្រឹត្តិការណ៍មួយនេះបានជួយផ្សព្វផ្សាយតំបន់ទេសចរផ្នែកវប្បធម៌ទាំងរូបិយនិងអរូបិយរបស់កម្ពុជាទៅកាន់ពិភពលោកផងផ្ទុយពីការលើកឡើងនេះអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកកឹមសុខមើលឃើញថាស្ទើរតែគ្រប់ដំណាក់កាលទាំងអស់ដែលលោកហ៊ុនសែនបានជួបវិបត្តិនៅក្នុងរឿងគ្មានការទទួលស្គាល់របបថ្មីថ្មោងរបស់លោកពលគឺចាប់តាំងពីពេលដែលលោកហ៊ុនសែនបានដឹកនាំធ្វើរដ្ឋប្រហារដ៏បង្ហូរឈាមដើម្បីដណ្ដើមអំណាចកាលពីឆ្នាំ1997មកម្លេះហើយរងសម្ពាធពីសហគមន៍អន្តរជាតិលោកហ៊ុនសែនតែងព្យាយាមបង្កើតបកពួកជាមួយប្រទេសដទៃទៀតជាពិសេសជាមួយក្រុមប្រទេសប្លុកកុម្មុយនីសដើម្បីបន្លំពលរដ្ឋថាមានបរទេសឬអន្តរជាតិចាំនៅគាំទ្រលោកជានិច្ចលោកកឹមសុខថាលោកហ៊ុនសែនធ្វើដូច្នេះដើម្បីទប់ស្កាត់ប្រតិកម្មប្រឆាំងរបស់ពលរដ្ឋមកលើការគ្រប់គ្រងបែបផ្ដាច់ការនិងប្រកបដោយហិង្សារបស់លោកដោយប្រការណាមួយនោះហើយក្នុងដំណាក់កាលចុងក្រោយនេះទៀតគាត់រឹតទៅការគឺថាទោះបីជាអង្គការនោះមានកម្រិតនៃការទទួលស្គាល់ជាអន្តរជាតិកម្រិតណាក៏ដោយមានការទទួលស្គាល់ក្នុងតំបន់កម្រិតណាក៏ដោយឬក៏មានការទទួលស្គាល់សោះក៏ដោយហើយក៏ជាសម្ព័ន្ធភាពនៃក្រមប្រទេសកុម្មុយនីសកម្រិតណាក៏ដោយឲ្យតែមានមុខថាបរទេសដើម្បីគាត់អាចយកទៅបន្លំប្រជាជាតិឯងអានឹងជាវិធីធ្វើនយោបាយរបស់គាត់តាំងពីដើមមកគឺអញ្ចឹងលោកកឹមសុខមើលឃើញថាយុទ្ធសាស្ត្រនយោបាយរៀបចំព្រឹត្តិការណ៍របស់លោកហ៊ុនសែននេះមិនត្រឹមតែដើម្បីបោកបន្លំពលរដ្ឋខ្លួនឯងប៉ុណ្ណោះទេតែដើម្បីបន្លំប្រទេសនៅក្នុងតំបន់ថែមទៀតព្រមទាំងក្លាយជាគំរូអាក្រក់មួយសម្រាប់មនុស្សជាតិផងដែលកំពុងតែរងទុក្ខសោកដោយសារតែអំណាចផ្ដាច់ការរបស់របបលោកហ៊ុនសែនសប្តាហ៍ថ្ងៃនេះអាគំរូនឹងហើយដែលជាគំរូដ៏អាក្រក់បំផុតគំរូបំផ្លាញជាតិឯងផងគំរូបំផ្លាញមនុស្សជាតិផងពីព្រោះការវា
ត្រូវបានឡងដោយមេដឹកនាំយោធាមេដឹកនាំដែលគិតតែពីអំណាចនៃប្រទេសផ្សេងៗវាធ្វើឲ្យមនុស្សជាតិនៃជាតិសាសន៍ផ្សេងៗនេះរងគ្រោះដែរដូច្នេះមានន័យថាវាជាការបង្កើតនូវផលអាក្រក់សម្រាប់ប្រទេសជាតិខ្លួនឯងប៉ុណ្ណឹងមិនអស់ទេក៏ជាការបង្កើតគំរូអាក្រក់ធ្វើឲ្យមនុស្សជាតិនៃបណ្ដាជាតិសាសន៍ផ្សេងៗនឹងរងទុក្ខរងសោកក្នុងលបែងនយោបាយដើម្បីតែអំណាចរបស់មនុស្សប្រភេទលោកហ៊ុនសែនហ្នឹងណានៅមុននឹងក្រោយព្រឹត្តិការណ៍បោះឆ្នោតជាតិថ្ងៃទី29កក្កដាឆ្នាំ2018អង្គការសន្និសីទអន្តរជាតិនៃបណ្ដាគណៈបញ្ញនយោបាយនៅអាស៊ីឬ ICAP បានចេញមុខមាត់ដាក់អ្នកសង្កេតការណ៍ឲ្យមកសង្កេតការណ៍ការបោះឆ្នោតដ៏ចម្រូងចម្រាសបើទោះបីជាក្រុមប្រទេសប្រជាធិបតេយ្យធំៗរួមមានដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីរួមទាំងអង្គការសហប្រជាជាតិបានថ្កោលទោសព្រឹត្តិការណ៍នេះហើយមិនបានបញ្ជូនអ្នកសង្កេតការណ៍ណាម្នាក់មកចូលរួមក៏ដោយកាលនោះក្រុមអង្គការមិនមែនរដ្ឋាភិបាលសង្កេតការណ៍ការបោះឆ្នោតក្រៅប្រទេសនិងអន្តរជាតិចំនួន23ស្ថាប័នធំៗដែលអាចជាទុកចិត្តបាននាំគ្នាថ្កោលទោសរបបលោកហ៊ុនសែននិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថាបានទទួលស្គាល់ក្រុមអ្នកសង្កេតការណ៍ការបោះឆ្នោតដែលមានភាពលំអៀងនិងបន្លំខ្លួនធ្វើជាអ្នកសង្កេតការណ៍ស្ថាប័នទាំងនោះបានហៅក្រុមអ្នកសង្កេតការណ៍ដែលសង្ស័យថារបបលោកហ៊ុនសែនបានជួលមកនោះរួមទាំងអង្គការ ICAP ផងថាជាក្រុមអ្នកសង្កេតការណ៍អន្តរជាតិคล้ายៗខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីឲ្យរឿងបញ្ហាសន្តិសុខសង្គមឯនេះវិញមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត6អះអាងថាលោកមិនយល់ស្របនឹងការអះអាងរបស់មន្ត្រីយោធាជាន់ខ្ពស់ដែលថាបទល្មើសនៅកម្ពុជាបានថយចុះនោះទេការលើកឡើងរបស់មន្ត្រីនោះបន្ទាប់ពីលោកសៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមនុស្សម្នាក់ដែលអង្គការសិទ្ធិមនុស្សអន្តរជាតិចាត់ទុកជាមនុស្សមានបាតដៃប្រឡាក់ឈាមនោះបានថ្លែងថាកាលពីឆ្នាំ2018បទល្មើសនឹងអំពើអសន្តិសុខបានថយចុះចំនួន946ករណីបើប្រៀបធៀបទៅនឹងឆ្នាំ2017លោកអះអាងទៀតថាបរិយាកាសសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមមានភាពស្ងប់ស្ងាត់នៅទូទាំងប្រទេសកម្ពុជានៅឆ្នាំ2018មន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបអង្កេតនិងជាអ្នកនាំពាក្យអង្គការសិទ្ធិមនុស្សអាត6លោកសង្សានករណាពុំយល់ស្របនឹងការលើកឡើងរបស់លោកសៅសុខាដោយសារតែអំពើអសន្តិសុខនិងបទល្មើសកើតមានឡើងស្ទើរជារៀងរាល់ថ្ងៃពុំមានការថមថយនោះទេយើងមើលមិនដឹងថាការវាស់វែងគាត់យកកម្រិតនៃសន្តិសុខហ្នឹងគាត់ដាក់កម្រិតប្រភេទណាប៉ុណ្ណាទំហំប៉ុណ្ណាណាក៏ប៉ុន្តែបើយើងពិនិត្យមើលបញ្ហាដែលកើតឡើងក្នុងប្រទេសកម្ពុជាយើងបើតាមបណ្ដាញសារព័ត៌មានបណ្ដាញសង្គមនានាយើងឃើញថាស្ទើរតែគ្មានថ្ងៃណាលុះទេអំពីអំពើចោរកម្មអំពីអំពើហិង្សានានាបាទដែលចេះតែបន្តកើតឡើងដូចជាប្រចាំថ្ងៃទៅហើយគាត់ថាមានការថយចុះអាហ្នឹងយើងមិនដឹងថាការវាស់វែងរបស់គាត់ដោយនយោបាយបែបណាទេប៉ុន្តែនៅអ្វីដែលយើងបានមើលឃើញដោយជាក់ស្ដែងទៅតាមសារព័ត៌មានគឺយើងមើលឃើញថានៅតែកើតមានជាហូរហែអញ្ចឹងហើយថ្ងៃខ្លះក៏មានច្រើនទៅទៀតបាទលោកសង្សានករណាបន្តថាចំពោះបញ្ហាគ្រឿងញៀនវិញសមត្ថកិច្ចក៏មិនផ្ដល់ការអប់រំនិងសិលធម៌សង្គមដែលនាំឲ្យកើតមានបទល្មើសអំពើហិង្សានិងបញ្ហាអសន្តិសុខក្នុងសង្គមផងដែរបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងគ្រូបង្រៀនឯនេះវិញអតីតបុគ្គលិកក្រសួងអប់រំនិងគ្រូបង្រៀនមួយចំនួននាំគ្នាដាក់បណ្ដឹងទៅតុលាការក្រុងភ្នំពេញដើម្បីសុំឲ្យតុលាការជួយរកខុសត្រូវរឿងក្រសួងអប់រំលុបឈ្មោះពួកគេចេញពីក្របខ័ណ្ឌក្រសួងអប់រំបានបណ្ដេញគ្រូបង្រៀនចំនួន13នាក់ចេញពីក្របខ័ណ្ឌកាលពីដើមឆ្នាំ2018កន្លងទៅដោយលើកហេតុផលថាពួកគេមិនមកបំពេញការងារតាមច្បាប់កំណត់បាទលោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតជុំវិញរឿងនេះដូចតទៅទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោករងឈុនដែលតំណាងឲ្យគ្រូបង្រៀន10នាក់ផ្សេងទៀតថ្លែងថាពួកគេមិនសុខចិត្តនឹងប្រកាសរបស់ក្រសួងអប់រំស្ដីពីការលុបឈ្មោះពួកគេចេញពីក្របខ័ណ្ឌក្រសួងនោះឡើយព្រោះវិធានការនេះមិនបានអនុវត្តត្រឹមត្រូវតាមនីតិវិធីរដ្ឋបាលដោយដែលមានចែងនៅក្នុងច្បាប់សហលក្ខន្តិកៈមន្ត្រីរាជការនោះឡើយលោកប្តឹងសុំឲ្យតុលាការចាត់ការរឿងនេះដោយយុត្តិធម៌និងផ្ដល់ក្របខ័ណ្ឌឲ្យពួកលោកឡើងវិញសម្រាប់ចិត្តបណ្ដឹងដើម្បីសូមឲ្យតុលាការចេញសារក្រមលុបនៅប្រកាសរបស់ក្រសួងអប់រំដែលចុះថ្ងៃ30មករា2018នេះកាលពីដើមឆ្នាំ2018កន្លងទៅនេះក្រសួងអប់រំយុវជននិងកីឡាបានសម្រេចលុបឈ្មោះបុគ្គលិកអប់រំនិងគ្រូបង្រៀនចេញពីក្របខ័ណ្ឌក្រសួងជាបន្តបន្ទាប់សរុបមានចំនួន13នាក់
ហើយលើកយកហេតុផលថាពួកគេបោះបង់ចោលការងារនិងមួយចំនួនទៀតអវត្តមានដោយគ្មានច្បាប់អនុញ្ញាតទោះជាយ៉ាងណាក៏ដោយបុគ្គលិកអប់រំនិងគ្រូបង្រៀនដែលត្រូវបានលុបឈ្មោះនោះបានអះអាងថាពួកគេមិនបានប្រព្រឹត្តកំហុសដោយមានការចោទប្រកាន់នោះឡើយបុគ្គលិកអប់រំទាំងនោះបានបកស្រាយថាពួកគេបានដាក់ពាក្យសុំអនុញ្ញាតឲ្យស្ថិតនៅក្រៅក្របខ័ណ្ឌដើមដើម្បីបម្រើការងារជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្រុមប្រឹក្សាស្រុកខណ្ឌក្រុមប្រឹក្សារាជធានីនិងជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ប៉ុន្តែក្រោយពីរបបក្រុងភ្នំពេញរំលាយគណៈបក្សសង្គ្រោះជាតិនៅខែវិច្ឆិកាឆ្នាំ2017នោះមកពួកគេក៏បានបាត់បង់តួនាទីនិងបានលាលែងពីតំណែងនោះវិញក្រុមបុគ្គលិកអប់រំបានបន្តថាក្រោយពីអស់តួនាទីនៅក្នុងអង្គភាពថ្មីពួកគេបានដាក់ពាក្យស្នើសុំចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌក្រសួងអប់រំវិញក៏ប៉ុន្តែមិនត្រឹមតែមិនបានចេញប្រកាសឲ្យពួកគេចូលបម្រើការងារវិញនោះទេក្រសួងថែមទាំងបានលុបឈ្មោះពួកគេចេញពីក្របខ័ណ្ឌដើមទៀតផងអាស៊ីសេរីមិនអាចតាក់ទងរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួននរុនដើម្បីសុំការបំភ្លឺជុំវិញបណ្ដឹងរបស់ក្រុមគ្រូបង្រៀនបាននោះទេនៅថ្ងៃទី16ខែមករាដោយលោកមិនលើកទូរស័ព្ទចំណែកអ្នកនាំពាក្យក្រសួងអប់រំលោកឌីខាំបូលីក៏មិនបានលើកទូរស័ព្ទដូចគ្នាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាបុគ្គលិកអប់រំនិងគ្រូបង្រៀនដែលត្រូវបានលុបឈ្មោះចេញពីក្របខ័ណ្ឌនោះមិនបានអនុវត្តផ្ទុយនឹងច្បាប់ឡើយលោកជំរុញឲ្យមានការជជែកគ្នារវាងក្រសួងអប់រំនិងភាគីគ្រូបង្រៀនដើម្បីរកដំណោះស្រាយរួមមួយកុំឲ្យរឿងនេះអូសបន្លាយបន្តទៅទៀតរឿងនេះនៅតែអាចជជែកគ្នាបាននៅពេលដែលភាគីពាក់ព័ន្ធជាយាមដោះស្រាយវានៅក្នុងកម្រិតបច្ចេកទេសឬក៏នៅក្នុងកម្រិតរដ្ឋបាលសាធារណៈវាអាចនឹងមានផលចំណេញច្រើនទៅវិញទៅមកធ្វើម៉េចកុំឲ្យទស្សនវិជ្ជានេះវាកាន់តែពុកស្វែងទៅអ្នកខ្លំមើលសង្គមរូបនេះស្នើឲ្យក្រសួងអប់រំពិចារណាផ្ដល់ក្របខ័ណ្ឌដល់ក្រុមគ្រូបង្រៀននោះឡើងវិញដោយសារតែពួកគាត់ជាធនធានដ៏សំខាន់និងមានសក្តានុពលក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីងាកមករឿងចំនួនដីធ្លីនេះវិញតំណាងសហគមន៍មានចំនួនដីធ្លីដាក់ញត្តិជាថ្មីនៅសាលារាជធានីភ្នំពេញស្នើសុំឲ្យមានកិច្ចពិភាក្សាពិគ្រោះយោបល់ដើម្បីស្វែងរកដំណោះស្រាយថ្មីមួយសម្រាប់ពលរដ្ឋរស់នៅតំបន់ជ្រោយចង្វាដែលកំពុងរងផលប៉ះពាល់ពីការអភិវឌ្ឍតំបន់នោះដោយក្រុមហ៊ុន OCIC ជាង8ឆ្នាំមកនេះបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះតំណាងសហគមន៍ជ្រោយចង្វាលោកជាសផាតប្រាប់អាស៊ីសេរីថាសាលាក្រុងភ្នំពេញនឹងជូនដំណឹងមកលោកវិញនៅក្នុងរយៈពេល2-3ថ្ងៃទៀតបន្ទាប់ពីរដ្ឋបាលសាលាក្រុងទទួលញត្តិនៅថ្ងៃពុធទី16ខែមករាក្រោយពីដាក់ញត្តិទៅសាលាក្រុងលោកជាសផាតនិងលោកសេងសារៀមបន្តដាក់ញត្តិតាមស្ថាប័នមួយចំនួនទៀតមានដូចជាអាជ្ញាធរជាតិដោះស្រាយទម្លាប់ដីធ្លីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រសួងមហាផ្ទៃខុទ្ទកាល័យលោកហ៊ុនសែននិងតំណាងអង្គការសហប្រជាជាតិប្រចាំនៅប្រទេសកម្ពុជាដំណោះស្រាយដែលពលរដ្ឋសរសេរនៅក្នុងញត្តិដាក់ជូនអភិបាលក្រុងភ្នំពេញគឺបានស្នើឲ្យសាលាក្រុងផ្អាករាល់សកម្មភាពរបស់ក្រុមហ៊ុន OCIC នៅលើដីដែលកំពុងមានទំនាស់មិនទាន់ដោះស្រាយរួចកាត់ជ្រឿដីលំនៅឋានទាំងអស់ចេញពីគម្រោងអភិវឌ្ឍនិងចេញបានកម្មសិទ្ធិប្លង់រឹងដែលមិនគិតប្រវែងគម្លាត100ម៉ែត្រឬក្រៅ100ម៉ែត្រពីផ្លូវជាតិលេខ 6A និងពីច្រាំងទន្លេសាបក្រៅពីនេះដីដែលកំពុងអាស្រ័យផលសម្រាប់ធ្វើស្រែចម្ការរបស់ពលរដ្ឋដែលជាម្ចាស់ដីហើយបានចូលរួមអភិវឌ្ឍដោយប្រគល់ដី 50% ជូនសាលាក្រុងភ្នំពេញនិងក្រុមហ៊ុនហើយដី 50% នៅសល់ស្នើសុំចេញបានកម្មសិទ្ធិឲ្យម្ចាស់ដីឬក្រុមហ៊ុនអាចទិញតាមតម្លៃទីផ្សារសម្រាប់ដីទាំងមូលហើយនឹងដោះស្រាយផលប៉ះពាល់លើដីលំនៅឋាននៅភូមិដើមកោសង្កាត់ជ្រោយចង្វា8គ្រួសារដែលក្រុមហ៊ុនឈូសឆាយកំទេចចោលកាលពីខែមេសាឆ្នាំ2017តំណាងពលរដ្ឋ82គ្រួសារនៅតំបន់ជ្រោយចង្វាលោកជាសុផាតសង្ឃឹមថារដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាដែលឡើងកាន់តំណែងជាប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីនិងអភិបាលក្រុងភ្នំពេញលោកខួងស្រេងនឹងពិនិត្យមើលករណីចំនួនដីធ្លីរបស់ពួកគាត់ដើម្បីឈានទៅរកដំណោះស្រាយមួយដែលពលរដ្ឋអាចទទួលយកបានខ្ញុំសង្ឃឹមនឹងជឿជាក់ថាអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីហើយអាយដាមអភិបាលក្រុងប្រហែលជាគាត់នឹងពិនិត្យសាររើឡើងវិញដើម្បីរកដំណោះស្រាយមួយដោយសមស្របឲ្យពួកខ្ញុំកុំឲ្យពួកខ្ញុំនៅតែនៅពេលណាទុកខាមកដល់គិតពីរឿងដីរបស់ខ្លួនគិតពីរឿងអយុត្តិធម៌នៅក្នុងខ្លួនតែខាងណាបានពួកខ្ញុំនឹងមានជីវិតរស់នៅដូចថាយើងអស់ទុកកង្វល់ពីការបាត់បង់ទ្រព្យសម្បត្តិហ្នឹងគិតឃើញថាអាយដាម
អភិបាលក្រុងថ្មីនឹងមួយឆ្នាំមកហើយប្រហែលជាលោកមានវិធីសាស្ត្រក្នុងការជួយដោះស្រាយឲ្យពួកខ្ញុំនឹងដោយសមរម្យ ចំពោះចំនួនដីធ្លីដ៏រ៉ាំរ៉ៃរវាងអ្នកជ្រោយចង្វានិងក្រុមហ៊ុន OCIC របស់លោកអុកញ៉ា ពងខៀវសែដែលអូសបន្លាយជាង7ឆ្នាំមកនេះមន្ត្រីសម្របសម្រួលគម្រោងកំណែទម្រង់ដីធ្លីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតយល់ថាដំណោះស្រាយពិតជាមានប្រសិនបើអាជ្ញាធរមានឆន្ទៈពិតប្រាកដក្នុងការបញ្ចប់ចំនួនដីធ្លីនៅកណ្ដាលក្រុងភ្នំពេញមួយនេះ សាលារាជធានីភ្នំពេញនៅតែប្រកាន់ជំហរតែផ្ដល់ជូនគាត់តែ 10% បាទដូច្នេះបើសិនជានៅប្រកាន់តែជំហរហ្នឹងមិនមានជំហរផ្សេងទៀតសម្រាប់ដំណោះស្រាយពិសេសណាផ្សេងទៀតទេគឺថាវាពិបាកណាស់ខ្ញុំយល់ថាมันអាចឈានទៅរកដល់ដំណោះស្រាយបញ្ចប់បានទេបាទលុះត្រាតែខាងអតីតនៃសាលារាជធានីភ្នំពេញក៏ដូចជាក្រុមហ៊ុនឬមួយក៏ឯកឧត្តមជាសុខារាហ្នឹងគឺអាចជុំឬមួយក៏សម្របសម្រួលក្នុងការស្វែងរកដំណោះស្រាយណាដែលអាចទទួលយកបានទាំងអស់គ្នាអានឹងបានអាចទៅមុខរួចបាទ កាលពីឆ្នាំ 2012 ក្រុមហ៊ុន OCIC របស់លោកអុកញ៉ា ពងខៀវសែចាប់ដំណើរការសាងសង់ក្រុងរណបក្នុងខណ្ឌជ្រោយចង្វាក្រោយពីទទួលបានសិទ្ធិអភិវឌ្ឍពីសាលាក្រុងភ្នំពេញលើផ្ទៃដីសរុបប្រមាណ 387 ហិកតាគម្រោងអភិវឌ្ឍនេះស្ថិតនៅភាគខាងកើតទីក្រុងភ្នំពេញជាប់ច្រាំងទន្លេខាងកើតឈៀងខាងឆ្វេងស្ពានមិត្តភាពកម្ពុជាជប៉ុននិងស្ពានមិត្តភាពកម្ពុជាចិនលោកជាសភាតំណាងសហគមន៍ជ្រោយចង្វាឲ្យដឹងថាបច្ចុប្បន្ននេះភាគីក្រុមហ៊ុននៅតែបន្តការឈូសឆាយលើដីរបស់ពលរដ្ឋនិងសាងសង់ផ្ទះល្វែងភោជនីយដ្ឋានដោយគ្មានផ្អាកមួយថ្ងៃណាឡើយប្រជាពលរដ្ឋរស់នៅតំបន់ជ្រោយចង្វាស្នើសុំប្រមុខដឹកនាំលោកហ៊ុនសែនជួយអន្តរាគមន៍ដោះស្រាយបញ្ចប់ចំនួនដីធ្លីជូនពួកគាត់តែភាគច្រើនជាមន្ត្រីរាជការធ្វើការតាមក្រសួងស្ថាប័ននានាមាននគរបាលទាហាននិងគ្រូបង្រៀនជាដើមនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនៅខេត្តបន្ទាយមានជ័យសង្កេតឃើញថាជនជាតិចិនដែលចូលមកកំសាន្តនិងរស់ស៊ីនៅកម្ពុជាសម្បូរទៅដោយរឿងអាស្រូវច្រើនជាងបណ្ដាជនជាតិផ្សេងៗទៀតដែលចូលមករស់នៅនិងរស់ស៊ីនៅកម្ពុជាដូចគ្នានេះការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរចម្រុះក្នុងខេត្តបន្ទាយមានជ័យធ្វើការឃាត់ខ្លួនជនជាតិចិនជាថ្មីទៀតដែលបើកការរកស៊ីលេងល្បែងខុសច្បាប់តាមប្រព័ន្ធអ៊ីនធឺណិតបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះមន្ត្រីសម្របសម្រួលនៃសមាគមអាត60ប្រចាំខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគាបានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី16ខែមករាថាលោកតែងសង្កេតឃើញថាជនជាតិចិនតែងធ្វើសកម្មភាពមួយចំនួនដែលបង្កឲ្យពលរដ្ឋខ្មែរនៅតំបន់នោះមានការមិនពេញចិត្តដូចជាការប្រើអំពើហិង្សាការចាប់ចម្រិតការប្រើប្រាស់ស្លាកសញ្ញាអាជីវកម្មដែលមិនមានអក្សរខ្មែរនិងប្រព្រឹត្តបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតជាដើមកាលពីថ្ងៃទី16ខែមករាអាជ្ញាធរចម្រុះរបបក្រុងភ្នំពេញបានឃាត់ខ្លួនជនជាតិចិនចំនួន15នាក់ដែលបានជួយវេលាមួយកន្លែងនៅក្នុងខេត្តបន្ទាយមានជ័យបើកបនលបែងតាមប្រព័ន្ធអ៊ីនធឺណិតបន្ទាប់ពីសមត្ថកិច្ចបានឆែកឆេរទើបរកឃើញថាជនជាតិចិនទាំង15នាក់នេះឆ្លងដែនមកធ្វើការរកស៊ីនៅប្រទេសកម្ពុជាដោយមិនមានបានការងារនោះទេសមត្ថកិច្ចក៏បានបញ្ជូនជនជាតិចិនទាំង15នាក់នេះទៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យដើម្បីធ្វើការសាកសួរនិងបន្តនីតិវិធីទៅតាមផ្លូវច្បាប់លោកសុំច័ន្ទគីលើកឡើងថានេះមិនមែនជាលើកទី1ទេដែលកើតមានករណីបែបនេះនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនោះលោកថាកន្លងមកអាជ្ញាធរតែបង្ក្រាបបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតដែលបង្កដោយជនជាតិចិនជាហូរហែក៏ប៉ុន្តែករណីនេះនៅតែបន្តកើតមានម្ដងហើយម្ដងទៀតលោកយល់ថាជនជាតិចិនអាចបន្តប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រព្រឹត្តបទល្មើសទៅបាននេះដោយសារតែការអនុវត្តច្បាប់នៅកម្ពុជានៅមានភាពធូររលុងនិងអាចមកពីមានមន្ត្រីមានអំណាចមួយចំនួននៅក្រៅការរកស៊ីនេះផងដែរប្រទេសកម្ពុជាយើងខ្សោយជាងគេបើសិនជាអាចធ្វើបានរកស៊ីអញ្ចឹងបានអនឡាញបាននៅប្រទេសចិនគេអាចធ្វើការដែរប៉ុន្តែនៅប្រទេសគេមានការរត់ប្រតាំងហើយក៏មានមន្ត្រីក្រាក់នៅពីក្រោយជួយបើកជួយសម្រួលដល់ការបង្កើតអនឡាញហ្នឹងប៉ុន្តែខ្លួនអត់ដឹងថាការបង្កើតអនឡាញនេះប៉ះពាល់ទៅលើអ្វីខ្លះផ្នែកខាងសេដ្ឋកិច្ចសន្តិសុខសណ្ដាប់ធ្នាប់និងប៉ះពាល់ទៅលើបូរណភាពទឹកដីរបស់កម្ពុជាយើងអត់បានដឹងថាគេឲ្យលុយមកគេមកទាក់ទងខ្លួនមកខ្លួនអ្នកជួយសម្រួលរដ្ឋការធ្វើមិនបានបើយកទៅពីខ្លះយកជាធ្វើខ្នងធ្វើខែជួយដល់ពួកចិនទាំងអស់ទៅទៀតបាទលោកសុំច័ន្ទគាក៏សង្កេតឃើញថាបន្ទាប់ពីជនជាតិចិនបានបង្កអសន្តិសុខជាហូរហែមកប្រជាប្រដ្ឋនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យហាក់មានការខ្លាចរអានៅក្នុងការធ្វើដំណើរពេលយប់ដោយសារបារម្ភពីបញ្ហាសន្តិសុខផ្ទាល់ខ្លួនអត់ចង់ហ៊ានដើរអត់ចង់ចេញហ៊ានដើរទៅណាមកណាអីយ៉ាងដូចលើមុនទេព្រោះព្រួយភ័យខ្លាចជនជាតិចិនហ្នឹង
ព្រោះពួកគាត់មកជាក្រុមមកជាអីហើយមើលទៅហាក់ដូចជាមានអំណាចខ្លាំងគាត់មកនៅហើយគាត់យកក្បាច់គុណយកកម្លាំងរបស់គាត់ហ្នឹងគឺយកមកបង្ហាញស្នាដៃសប្បាយមកបាទរបាយការណ៍របស់ក្រសួងមហាផ្ទៃឲ្យដឹងថាជនជាតិចិនដែលបានចូលមកស្នាក់នៅក្នុងប្រទេសកម្ពុជាមានដល់ទៅជា21,000 នាក់ហើយក្នុងនោះមានតែ 20,000 នាក់ប៉ុណ្ណោះដែលមានបានការងារត្រឹមត្រូវចំណែករបាយការណ៍ប៉ូលីសក្រុងប៉ោយប៉ែតបានដឹងថាបច្ចុប្បន្នជនជាតិចិនដែលរស់នៅក្រុងប៉ោយប៉ែតមានប្រមាណ 2,000 នាក់ក្នុងនោះមានអ្នកធ្វើការតាមក្រុមហ៊ុននិងធ្វើអាជីវកម្មប៉ុន្តែប្រជាពលរដ្ឋនៅតំបន់នេះអះអាងថាចំនួនជនជាតិចិននៅក្រុងមួយនេះអាចមានចំនួនច្រើនជាងនេះនាពេលប្រមាណឆ្នាំមុននេះគេតែសង្កេតឃើញថាមានភាពអសន្តិសុខដែលបង្កដោយជនជាតិចិនជាហូរហែមិនមែនកើតមានឡើងតែក្នុងខេត្តបន្ទាយមានជ័យទេប៉ុន្តែគេសង្កេតឃើញថាកើតមានច្រើនជាពិសេសនៅតំបន់ទេសចរដូចជានៅខេត្តព្រះសីហនុនិងខេត្តសៀមរាបផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃលោកសុកផលបានអះអាងនៅក្នុងពិធីសម្ដែងសម្ដាលជាមួយនគរបាលជាន់ខ្ពស់នៅក្រសួងមហាផ្ទៃកាលពីដើមឆ្នាំ2018ថានឹងមកក្រាបរាល់ជនជាតិចិនទាំងឡាយណាដែលប្រព្រឹត្តខុសច្បាប់ជាដាច់ខាតទោះបីជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលចង់ឃើញប្រមុខរដ្ឋាភិបាលយកបញ្ហាជនជាតិចិននេះទៅធ្វើការថ្លឹងថ្លែងដើម្បីធ្វើយ៉ាងណារក្សាសង្គមកម្ពុជាឲ្យមានសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយខ្ញុំសនចន្ទថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីអាជ្ញាធរថៃកាលពីថ្ងៃទី15មករាបានឃាត់ខ្លួនជនជាតិថៃចំនួន8នាក់ក្នុងនោះមានស្ត្រី5នាក់ដែលជាប់ពាក់ព័ន្ធនឹងដំណើរការ website ភ្នាល់បាល់តាមអ៊ីនធឺណិតខុសច្បាប់នៅកម្ពុជាជនជាប់ចោទទាំង8នាក់នេះត្រូវបានតុលាការចោទប្រកាន់ពីបទធ្វើអាជីវកម្មខុសច្បាប់អូសទាញមនុស្សឲ្យលេងល្បែងភ្នាល់បាល់តាមអ៊ីនធឺណិតនិងបទចូលរួមប្រព្រឹត្តបទល្មើសឧក្រិដ្ឋឆ្លងដែនកាសែតបាងកកប៉ុស្តិ៍របស់ប្រទេសថៃបានស្រង់សម្ដីរបស់អាជ្ញាធរអន្តោប្រវេសន៍របស់ប្រទេសថៃលោកស៊ូរ៉ាឆេតហាក់ផនដែលបានឲ្យដឹងថាជនជាប់ចោទទាំង8នាក់នេះត្រូវបានអាជ្ញាធររកឃើញថាបានបង្កើត website មួយដែលមានអាសយដ្ឋាន www.i99bit.net website ភ្នាល់បាល់បានចុះឈ្មោះជាមួយនឹងក្រុមហ៊ុនបរទេសនិងមានម៉ាស៊ីនកុំព្យូទ័រមេសម្រាប់គ្រប់គ្រងឬហៅថាម៉ាស៊ីន server ចេញពីប្រទេសកម្ពុជាអាជ្ញាធរថៃថ្លែងថា website ភ្នាល់បាល់ដែលដំណើរការជាង2ឆ្នាំមកហើយនេះបានអូសទាញអ្នកលេងល្បែងស៊ីសងជាជនជាតិថៃជាច្រើនអ្នកនិងបានរកប្រាក់ចំណូលប្រមាណ200លានបាតឬប្រមាណជាង$6 លានអាមេរិកក្នុងពេល6ខែទ្រព្យសម្បត្តិដែលជាប់ពាក់ព័ន្ធនឹងអាជីវកម្មនេះនឹងត្រូវអាជ្ញាធរថៃរឹបអូសយកជនជាប់ចោទមួយចំនួនដែលជាប់ពាក់ព័ន្ធនៅក្នុងអាជីវកម្មភ្នាល់បាល់តាមប្រព័ន្ធអ៊ីនធឺណិតនេះត្រូវបានអាជ្ញាធរថៃអះអាងថាបានធ្វើការនៅក្នុងក្រុងប៉ោយប៉ែតប្រទេសកម្ពុជាបាទលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅក្នុងម៉ាតបែនសុមេតពីរដ្ឋធានីវ៉ាស៊ី